សួស្តីអ្នកទាំងអស់គ្នាជំរាបសួរទៅកាន់អ្នកគ្រូសង្ពៅរតនាមនីនាងខ្ញុំរៀននៅសាកលវិទ្យាល័យជាតិបាត់ដំបងជំនាញកណន័យបន្ទប់103ឆ្នាំទី4ឆមាស1ដែលថ្ងៃនេះនាងខ្ញុំតំណាងឲ្យក្រុមទី7ធ្វើបទបង្ហាញនៅមុខវិជ្ជា Public Finance ក្រោមប្រធានបទសង្ខេបវីដេអូហើយទាំងអស់នេះគឺជាឈ្មោះនៃសមាជិករបស់ក្រុមនាងខ្ញុំកម្មវិធីសេដ្ឋកិច្ចយុគនេះរបស់សារព័ត៌មាន Digital របស់ Cambono នេះយើងមានប្រធានបទសំខាន់គឺរឿង1ពាក់ព័ន្ធនឹងតាលោកអានូទីនដែលជាបេក្ខភាពរបស់នាយករដ្ឋមន្ត្រីថ្មីរបស់ប្រទេសថៃដែលលេចធ្លោជានរណាទៅមានប្រវត្តិការងារអ្វីខ្លះទៅមេ WTO ថាព័ន្ធបដិការរបស់ដូណាល់ត្រាំកំពុងធ្វើឲ្យប៉ះពាល់ច្បាប់ទម្លាប់ពាណិជ្ជកម្មពិភពលោកហើយលទ្ធផលនៃការប៉ះពាល់នឹងលេចច្បាស់នៅឆ្នាំក្រោយហើយស្ថាប័នរូបិយវត្ថុ Mood និងស្ថាប័នរូបិយវត្ថុ ILS បង្ហាញពីបញ្ហាប្រឈមធំកម្ពុជាដែលត្រូវជួបប្រទះនិងត្រូវជំរុញដើម្បីរក្សាកំណើនសេដ្ឋកិច្ច 4.8% នៅក្នុងឆ្នាំ2025នៅនាយករដ្ឋមន្ត្រីស្ដីទីរបស់ថៃសូមដាក់ញត្តិរំលាយសភាក្រោយគូប្រជែងទទួលបានការគ្រប់គ្រងពីគណៈបកប្រឆាំងធំមួយមេភូមិភាគ2ស្នើសុំឲ្យរដ្ឋាភិបាលប្តឹងទៅកាន់តុលាការ ICJ ឬប្រើកម្លាំងយោធាបើចង់បានប្រាសាទព្រះវិហារពីខ្មែរមកវិញតែអ្នកជំនាញខ្មែរថាมันអាចទៅរួចនោះទេតើបញ្ហាពាក់ព័ន្ធនឹងចំនួនព្រំដែនជាមួយថៃអាចជាកត្តារាំងស្ទះក្នុងការដំឡើងប្រាក់ឈ្នួលអបបរមាដល់កម្មករនៅឆ្នាំក្រោយឬយ៉ាងណាតើកត្តាសំខាន់អ្វីខ្លះដែលជំរុញដល់មាសឡើងថ្លៃតម្លៃជាង$100សហរដ្ឋអាមេរិកក្នុងមួយដំឡើងនៅចុងសប្តាហ៍នេះហើយរឿងរ៉ាវពាក់ព័ន្ធជាមួយនឹងបុរសខ្លាំងរបស់ចិនបានលើកឡើងថាគួរឲ្យភ្ញាក់ផ្អើលពិភពលោកបច្ចុប្បន្នជាជំរឿតែពីរទេគឺសន្តិភាពនិងសង្គ្រាមហើយបានមានប្រធានបទសំខាន់ជាច្រើនទៀតនៅក្នុងកម្មវិធីសេដ្ឋកិច្ចយុគនេះរបស់សារព័ត៌មាន Digital Cambono ឥឡូវនេះយើងចាប់អារម្មណ៍រឿងរ៉ាវសំខាន់លម្អិតមុនគេទី1លោកអានូទីនដែលជាបេក្ខជននាយករដ្ឋមន្ត្រីថ្មីរបស់ថៃដ៏លេចធ្លោគឺជានរណានិងមានប្រវត្តិការងារអ្វីខ្លះក្រោយនាយករដ្ឋមន្ត្រីថៃលោកស្រីផៃថងថានស៊ីណាវត្រាត្រូវបានតុលាការរដ្ឋធម្មនុញ្ញថៃសម្រាប់ចេញសារក្រមដកតំណែងជាផ្លូវការកាលពីសប្តាហ៍មុននេះពេលនេះលោកអានូទីនឆារ៉ាវីកូលត្រូវបានមើលឃើញថាជាបេក្ខភាពដ៏លេចធ្លោសម្រាប់តំណែងជានាយករដ្ឋមន្ត្រីថ្មីរបស់ថៃនៅពេលនេះក្នុងអាជីពនយោបាយលោកអានូទីនឆារ៉ានីកូលបានក្លាយជាប្រធានគណៈបកភូមិចៃថៃតាំងពីឆ្នាំ2012ដែលបច្ចុប្បន្នជាគណៈបកធំបំផុតទី2នៅក្នុងជួររដ្ឋាភិបាលចម្រុះរបស់ថៃលោកធ្លាប់បានកាន់មុខតំណែងកម្ពុជាជាច្រើននៅក្នុងជួររដ្ឋាភិបាលថៃរួមមានតំណែងជាឧបនាយករដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងកាន់តួនាទីជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃពីឆ្នាំ2023ដល់ឆ្នាំ2025នៅក្នុងអំឡុងពេលដឹកនាំគណៈបកភូមិចៃថៃនិងការតំណែងធំនៅក្នុងជួររដ្ឋាភិបាលថៃលោកអានូទីនបានក្លាយជាបុគ្គលដ៏សំខាន់មួយដែលបានរួមចំណែកធ្វើឲ្យការប្រើប្រាស់កិច្ឆាសម្រាប់គោលបំណងវិទ្យាសាស្ត្រគ្មានទោសព្រហ្មទណ្ឌនៅក្នុងឆ្នាំ2019ដែលធ្វើឲ្យថៃក្លាយជាប្រទេសដំបូងគេនៅអាស៊ីការអនុញ្ញាតឲ្យប្រើប្រាស់កិច្ឆាសម្រាប់គោលបំណងវិទ្យាសាស្ត្រដោយគ្មានទោសព្រហ្មទណ្ឌគឺជាគំនិតផ្ដួចផ្ដើមដ៏ល្អមួយដែលបានជួយជំរុញកំណើនសេដ្ឋកិច្ចថៃប៉ុន្តែទន្ទឹមនឹងនេះវាក៏បានបង្កភាពចម្រូងចម្រាសយ៉ាងចាក់ស្រេះផងដែរស្របពេលមានការកើនឡើងនៃការប្រើប្រាស់កិច្ឆាសម្រាប់ការសប្បាយហើយលោកក៏ជាអ្នកគ្រប់គ្រងការឆ្លើយតបទៅនឹងវិបត្តិ COVID-19 រួមទាំងការចែកចាយវ៉ាក់សាំងនិងការបើកវិស័យទេសចរណ៍ថៃឡើងវិញផងដែរបាននិយាយពីកម្រិតវប្បធម៌និងតួនាទីរបស់អាណាចក្រជំនួញវិញប្រធានគណៈបកភូមិចៃថៃរូបនេះបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រវិស្វកម្មពីសាកលវិទ្យាល័យ Hofstra នៅសហរដ្ឋអាមេរិកហើយបានបន្តការសិក្សាថ្នាក់ក្រោយឧត្តមសិក្សានៅសាកលវិទ្យាល័យសាស្ត្រក្នុងប្រទេសថៃអ្វីដែលគួរឲ្យកត់សម្គាល់លោកអានូទីនគឺជាទាយាទស្នងមរតកកាន់កាប់ក្រុមហ៊ុន Sino-Thai Engineering and Construction Group ដែលជាក្រុមហ៊ុនដ៏ធំមួយដែលទទួលអនុវត្តគម្រោងហេដ្ឋារចនាសម្ព័ន្ធធំដូចជាគម្រោងអាកាសយានដ្ឋានសុវណ្ណភូមិជាដើមអគ្គលេខាធិការគណៈបកភឿថៃលោក
សូរ៉ាវងធានថងបានអះអាងថានាយករដ្ឋមន្ត្រីស្ដីទីថៃលោកភូមិថាំវិឆាយាឆៃបានសម្រេចដាក់ញត្តិសុំរំលាយសភានៅថ្ងៃពុធសប្តាហ៍នេះខណៈពេលនេះគណៈបកដែលកំពុងកាន់អំណាចនេះកំពុងរងចាំការយល់ព្រមពីព្រះមហាក្សត្រការដាក់ញត្តិសុំរំលាយសភានេះបានកាត់ឡើងភ្លាមៗក្រោយគណៈបកប្រជាជនថៃដែលជាបកប្រឆាំងដ៏ធំមួយនៅក្នុងសភាបានគ្រប់គ្រងគណៈបកភូមិใจថៃដែលជាគូប្រជែងនឹងគណៈបកភឿថៃដើម្បីបង្កើតរដ្ឋាភិបាលបន្ទាប់លោកណាថាពងវឿនផាន់យ៉ាវុតមេដឹកនាំគណៈបកប្រជាជនថៃបានប្រាប់អ្នកសារព័ត៌មាននៅថ្ងៃពុធសប្តាហ៍នេះថាសមាជិកសភាចំនួន143រូបលោកបានយល់ព្រមគ្រប់គ្រងមេដឹកនាំគណៈបកភូមិใจថៃគឺលោកអនុទិនឆានវីរ៉ាកុលដែលជាមហាសេដ្ឋីចំនួនមួយរូបឲ្យធ្វើជានាយករដ្ឋមន្ត្រីថៃទី32ដែលទំនងជាផ្ដល់ឲ្យលោកនៅការគ្រប់គ្រងភាគច្រើននៅក្នុងសភាលោកណាថាពងបន្តថាការសម្រេចគ្រប់គ្រងលោកអនុទិនឲ្យធ្វើជានាយករដ្ឋមន្ត្រីធ្វើឡើងក្រោយគណៈបកនេះព្រមទទួលយកលក្ខខណ្ឌរំលាយសភាហើយរៀបចំការបោះឆ្នោតថ្មីឡើងវិញក្នុងរយៈពេល4ខែដើម្បីឲ្យអំណាចប្រគល់ទៅប្រជាជនវិញបានឆាប់តាមអ្វីដែលអាចទៅធ្វើទៅបានលោកបានបន្ថែមថាម្យ៉ាងទៀតការដែលគណៈបករបស់លោកគ្រប់គ្រងគណៈបកភូមិថៃចៃគឺដើម្បីទប់ស្កាត់ការវិលត្រឡប់មកវិញនៅរដ្ឋាភិបាលចម្រុះដឹកនាំដោយគណៈបកភឿថៃដែលលោកអះអាងថាវាមិនសមនឹងគ្រប់គ្រងម្ដងទៀតឡើយការបោះឆ្នោតសភាជ្រើសរើសនាយករដ្ឋមន្ត្រីថៃនេះអាចធ្វើឡើងភ្លាមៗនៅថ្ងៃសុក្រសប្តាហ៍នេះជុំវិញរឿងរ៉ាវពាក់ព័ន្ធនឹងនាយករដ្ឋមន្ត្រីស្ដីទីថៃដាក់ញត្តិសូមរំលាយសភានេះត្រូវបានតំណាងគណៈបកភូមិใจថៃនៅថ្ងៃទី3ខែកញ្ញានេះបានដាក់ពាក្យបណ្ដឹងប្រឆាំងនឹងនាយករដ្ឋមន្ត្រីចាំផ្ទះលោកភូមិឋានវិឆាយាឆៃពីបទបំពានអំណាចរបស់គាត់ពាក់ព័ន្ធនឹងការដាក់សំណើព្រះរាជក្រឹត្យថ្វាយទៅកាន់ព្រះមហាក្សត្រដើម្បីរំលាយសភាគណៈបកភូមិឆៃថៃក៏បានស្នើឲ្យមានការពង្រីកការស៊ើបអង្កេតដើម្បីកាត់ទោសអ្នកពាក់ព័ន្ធទាំងអស់នៅក្នុងបទល្មើសនេះផងដែរនេះបើតាមការរាយការណ៍ដោយកាសែតថៃកៅសុតនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2025ឥឡូវនេះយើងក្រឡេកមកមើលរឿងរ៉ាវសំខាន់មួយទៀតលោកអ្នកស្រីដែលពាក់ព័ន្ធជាមួយដែលស្របពេលប្រទេសនានានៅលើពិភពលោកកំពុងប្រឈមមុខនឹងការគំនាបពន្ធបដិការពី 10% ឡើងទៅពីរដ្ឋបាលសហរដ្ឋអាមេរិកប្រធានអង្គការពាណិជ្ជកម្មពិភពលោក WTO លោកស្រីងៅស៊ីអូកុនសូអ៊ីវីឡាឡើងថាពន្ធបដិការរបស់ត្រាំកំពុងធ្វើឲ្យប៉ះពាល់ដល់ច្បាប់ទម្លាប់ពាណិជ្ជកម្មរបស់ពិភពលោកដែលបានអនុវត្តជាយូរយារណាស់មកហើយមេអង្គការពាណិជ្ជកម្មពិភពលោករូបនេះបានព្រមានថាផលប៉ះពាល់ដែលបង្កឡើងដោយពន្ធបដិការរបស់លោកដូណាល់ត្រាំនឹងឃើញច្បាស់នៅឆ្នាំ2026នេះបើយើងតាមការចុះផ្សាយព័ត៌មាន Channel New Asia លោកស្រីងៅស៊ីកូអូកុនសូអ៊ីវីឡាបាននិយាយថានៅពេលនេះទំហំនៃការធ្វើពាណិជ្ជកម្មសកលក្រោមលក្ខខណ្ឌរបស់អង្គការពាណិជ្ជកម្មពិភពលោកបានធ្លាក់ចុះ 72% ដោយសារគោលនយោបាយពន្ធបដិការរបស់សហរដ្ឋអាមេរិកលោកស្រីបានចាត់ទុកគោលនយោបាយពន្ធបដិការនេះជាការរំខានដ៏ធំបំផុតចំពោះប្រព័ន្ធពាណិជ្ជកម្មអន្តរជាតិចាប់តាំងពីសង្គ្រាមលោកលើកទី2មកទិន្នន័យរបស់អង្គការពាណិជ្ជកម្មពិភពលោកបានបង្ហាញថាចាប់តាំងពីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានដាក់ពន្ធនាំចូលលើប្រទេសនានាយ៉ាងសន្ធឹកសន្ធាប់នៅឆ្នាំនេះទំហំពាណិជ្ជកម្មដែលធ្វើឡើងក្រោមគោលការណ៍ប្រជាជាតិដែលគួរទទួលបានការអនុគ្រោះបំផុតរបស់ WTO ដែលតម្រូវឲ្យសមាជិកអង្គការនេះគោរពគ្នាទៅវិញទៅមកដោយស្មារតីគ្នាបានធ្លាក់ចុះប្រហែល 80% ឯណោះលោកស្រីបានអះអាងថាពិភពលោកកំពុងជួបប្រទះការរំខានដ៏ធំបំផុតចំពោះច្បាប់ពាណិជ្ជកម្មសកលដែលមិនធ្លាប់មានពីមុនមកក្នុងរយៈពេល80ឆ្នាំកន្លងមកមេអង្គការពាណិជ្ជកម្មពិភពលោកបានព្រមានថានៅក្នុងឆ្នាំ2025នេះផលប៉ះពាល់បង្កឡើងដោយពន្ធបដិការរបស់អាមេរិកមិនទាន់បង្ហាញរូបរាងច្បាស់នោះទេដោយសារតែវានៅសល់ទំនិញនៅក្នុងស្តុកចាស់ៗពីមុនមកប៉ុន្តែផលប៉ះពាល់វានឹងបង្ហាញច្បាស់នៅឆ្នាំ2026លោកប៊ុនស៊ីនផាត់ខ្លាំងមេយោធាភូមិភាគទី2របស់ថៃបានផ្ដល់គំនិត2ដល់រដ្ឋាភិបាលថៃក្នុងការដណ្ដើមយកប្រាសាទព្រះវិហារពីកម្ពុជាត្រឡប់មកវិញក្នុងនោះលោកឲ្យរដ្ឋាភិបាលដាក់ពាក្យបណ្ដឹងជំទាស់សារក្រមរបស់តុលាការយុត្តិធម៌អន្តរជាតិ ICJ
nâng vị thi xa mùi tiết cứ pra cầm lăng dột thiết với đần đâm dốc tạm đòn nẹ chung niên chấp bắp nâng nẹ tạm đán xa nà ca sòng cốm ăn bởi điệp hiếp ca lực lao được bò mê phụng hiện tì pi thay ni thá ca để dụt sắp tên còn đá thang ái đã chọn bàn tực đầy khám ái plek on nở cô ca chấp bắp nâng son thị xa nhà on tạ triệt xâm rạp nẹ chung niên ca sòng mai đổ bó phung hiện chất chô nị vọt ní mình ai từ ruột nụ tề rúa rương cái đây bà sa pra về hết trật ban tội là cả ai xí chết xâm rạch chỉ dù một hơi mình ai xa rơ vẫn ban nụ tề lột xe sổ chiết chỉ nẹ bật xa dụ bóp nẹ áp hi vật nát cùng nết nâng ca xa chiết vô khẩn hà ca lắc láng pi mà shop ba trong ban bà sa pra về hết pi con chơi rồi bó mê phun pi thái ní hạ chỉ ca sờ máy khi nên ngày từ ruột rú ca cắt cái đấy nơi tội là cả ai xí chết cần lòng móc ban bằng hai dạng cho bát tháประสาทประเวทរបស់កម្ពុជាហើយថែមទាំងបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកនៃអង្គការ UNESCO ទៀតផងស្ថិតនៅក្នុងកតិសានេះលោកស្នើសុំឲ្យរដ្ឋាភិបាលត្រូវប្រកាន់ខ្ជាប់នូវគោលការណ៍ច្បាប់អន្តរជាតិនិងជំរុញឲ្យថៃគោរពសិទ្ធិសញ្ញាបារាំងសៀមក៏ដូចជាដាក់ពាក្យបណ្ដឹងទៅកាន់ភាគីពាក់ព័ន្ធនានាលោកសេសុជាតិដូច្នេះខ្ញុំយកឃើញថាការសម័យរបស់គេជាការទៀមទារបស់ថៃបើសិនមានគោលបំណងចង់ស្នើតុលាការអន្តរជាតិខ្ញុំជឿជាក់ថាកម្ពុជានឹងបើកមុខ 100% ហើយក៏ចង់ឲ្យពិភពលោកមើលឃើញយ៉ាងច្បាស់ពីការឈ្លានពានទាំងកម្រោលដែលមិនមើលច្បាប់អន្តរជាតិជាគោលតាមពិតទៅថៃដឹងច្បាស់រួចទៅហើយប្រាសាទព្រះវិហាររបស់កម្ពុជាបើខ្លួនមិនបាននឹងបំផ្លាញប្រាសាទព្រះវិហារចោលដើម្បីធ្វើឲ្យវិស័យទេសចរនៅក្នុងភូមិភាគរបស់ប្រទេសថៃដែលជាជាប់ព្រំដែនកម្ពុជាក្នុងតំបន់ដែលមានភាពល្អប្រសើរហើយគេមិនចាប់អារម្មណ៍ជាមួយប្រាសាទដែលបែកបាក់ហើយនៅក្នុងការបំផ្លាញទ្រព្យសម្បត្តិបេតិកភណ្ឌពិភពលោកដែលថៃត្រូវទទួលខុសត្រូវទាំងស្រុងក្នុងការសងសំណងមកកាន់ពិភពលោកនិងមនុស្សជាតិជាមួយគ្នានេះលោកមេធាវីសុកសំអឿនប្រធានក្រុមអ្នកច្បាប់និងជាទីប្រឹក្សាអមរិនបានលើកឡើងពាក់ព័ន្ធនឹងការលើកឡើងរបស់មេភូមិភាគទី2ថៃដែលផ្ដល់ធាតុចូលសំខាន់ពីដល់រដ្ឋាភិបាលថៃនៅក្នុងការដណ្ដើមយកប្រាសាទព្រះវិហារកម្ពុជាតាមរយៈប្រើកម្លាំងយោធានិងដាក់ពាក្យបណ្ដឹងទៅតុលាការយុត្តិធម៌អន្តរជាតិនេះគឺมันអាចទៅរួចនោះទេព្រោះករណីក្តីក្តាំងរឿងប្រាសាទព្រះវិហារនេះបានបិទបញ្ចប់នៅតុលាការបាត់ទៅហើយក៏มันបានអាចរើឡើងមកវិញបាននោះដែរដោយឡែកលោកបណ្ឌិតកិនភាប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃកម្ពុជានៃរាជបណ្ឌិតសភាកម្ពុជាយកឃើញថាចំពោះករណីមេភូមិភាគទី2ថៃលើកឡើងចង់បានប្រាសាទព្រះវិហារពីកម្ពុជាទាំងកម្រោលនេះគឺมันអាចធ្វើទៅរួចនោះទេសម្រាប់អ្នកជំនាញរូបនេះបើថៃហ៊ានប្តឹងទៅ ICJ ជារឿងគួរឲ្យសាទរទៅវិញទេព្រោះវាបានបង្ហាញពីការទទួលស្គាល់យុត្តាធិការតុលាការយុត្តិធម៌អន្តរជាតិឡើងវិញរបស់ថៃបើតាមអ្នកជំនាញរូបនេះរដ្ឋភាគីចំនួនមានសិទ្ធិអាចស្នើសុំប្តឹងទាស់ទៅ ICJ ក្នុងរយៈពេល10ឆ្នាំប៉ុណ្ណោះបន្ទាប់ពី ICJ ចេញដីកានឹងត្រូវស្ថិតនៅក្នុងរយៈពេលយ៉ាងយូរ6ខែបន្ទាប់រកឃើញភស្តុតាងថ្មីហើយថៃអាចមានករណីតែមួយគត់ដែលស្នើសុំពិនិត្យសារដីការបស់ ICJ ឡើងវិញបានតាមរយៈរកឃើញភស្តុតាងថ្មីសំខាន់បំផុតទាំង ICJ និងរដ្ឋភាគីចំនួនមិនបានដឹងតាមលោកបណ្ឌិតកិនភាប្រសិនថៃប្រើប្រាស់កម្លាំងយោធាករណីនេះកាន់តែមិនអាចទៅរួចព្រោះអាចរងការថ្កោលទោសពីសហគមន៍អន្តរជាតិហើយលោកបណ្ឌិតជឿជាក់ថាសហគមន៍អន្តរជាតិក៏មិនបិទភ្នែកឲ្យថៃប្រើប្រាស់កម្លាំងបាយនិងច្បាប់ព្រៃដើម្បីរំលោភយកទឹកដីខ្មែរតាមទំនឹងចិត្តនោះដែរក៏ប៉ុន្តែក្នុងករណីប្រាសាទព្រះវិហារហើយមិនអាចប្តឹងទៅកាន់ ICJ បាននោះទេដោយសារស្តីការរបស់ ICJ បានចេញនៅឆ្នាំ1962ដល់ពេលបច្ចុប្បន្ននេះរយៈពេលជាង60ឆ្នាំមានន័យថាការផុតអាយុកាលហើយសម្រាប់ប្រទេសថៃហើយបើផ្អែកទៅលើលក្ខខណ្ឌ ICJ គឺថាសន្និការនេះគឺជាសេចក្តីសម្រេចបិទផ្លូវការតវ៉ាបើផ្អែកទៅលើលក្ខន្តិកៈរបស់ ICJ គឺសាលដីការបស់តុលាការគឺជាសេចក្តីសម្រេចបិទផ្លូវតវ៉ាគឺគ្មានស្ថាប័នណាដែលមានសមត្ថភាពខ្ពស់ជាង ICJ ទេក៏ប៉ុន្តែវាអាច
មានករណីតែមួយគត់នៅក្នុងនឹងដែលរដ្ឋចំនួនអាចស្នើសុំពិនិត្យសារដីការបស់ ICJ ឡើងវិញបានប្រសិនបើគេរកឃើញភស្តុតាងថ្មីសំខាន់បំផុតពាក់ព័ន្ធរឿងក្តីដែល ICJ និងរដ្ឋភាគីចំនួនអត់បានដឹងហើយភស្តុតាងថ្មីអាចប៉ះពាល់ទៅនឹងសារដីកាដើមរបស់ ICJ ក៏ប៉ុន្តែក្នុងករណីនេះរដ្ឋភាគីចំនួនត្រូវស្នើសុំប្តឹងទៅ ICJ ក្នុងរយៈពេល10ឆ្នាំគឺក្រោយពេលដែល ICJ ចេញដីការបស់ខ្លួនក្រោយពីខ្លួនបានរកឃើញភស្តុតាងថ្មីគឺមានរយៈពេល6ខែបន្ទាប់ពីរកឃើញត្រូវដាក់ពាក្យទៅ ICJ ដើម្បីពិនិត្យលើករណីរបស់ខ្លួនឡើងវិញតាមប្រសាសន៍របស់លោកបណ្ឌិតប្រសិនបើថៃនៅតែប្រើកម្លាំងយោធាករណីមិនអាចទៅរួចព្រោះករណីនេះអាចថ្កោលទោសពីសហគមន៍អន្តរជាតិហើយលោកបណ្ឌិតជឿជាក់ថាថ្នាក់អន្តរជាតិមិនបិទភ្នែកឲ្យថៃប្រើប្រាស់កម្លាំងបាយនិងច្បាប់ព្រៃដើម្បីរំលោភបំពានទឹកដីខ្មែរនោះទេយើងក្រឡេកមកមើលបញ្ហាពន្ធនិងចំនួនព្រំដែនខ្មែរថៃអាចជាកត្តាស្ទះការដំឡើងប្រាក់ឈ្នួលអបបរមាដល់កម្មករនៅឆ្នាំក្រោយឬយ៉ាងណាដែរតាមរយៈការចរចាកំណត់ប្រាក់ឈ្នួលនិយោជិកក្នុងវិស័យឧស្សាហកម្មវាយភ័ណ្ឌកាត់ដេរនៅក្នុងឆ្នាំ2026ខាងមុខនេះបានកំពុងដំណើរការបានស្ថានភាពសេដ្ឋកិច្ចកម្ពុជាកំពុងស្ថិតនៅក្នុងភាពមិនប្រកបប្រជាដោយឥទ្ធិពលអត្រាពន្ធគយបដិការរបស់អាមេរិកបញ្ហាចំនួនព្រំដែនខ្មែរថៃតែយ៉ាងណាក៏ដោយអ្នកជំនាញយល់ឃើញថាបញ្ហាទាំងអស់នេះទំនងអាចរាំងស្ទះដល់ការដំឡើងប្រាក់ឈ្នួលអបបរមាដល់កម្មករនិយោជិកនៅឆ្នាំក្រោយនោះទេពោលយ៉ាងហោចណាស់ឡើងបាន$210ក្នុងមួយខែនេះយោងតាមប្រសាសន៍លោកបណ្ឌិតគីសេរីវឌ្ឍអ្នកស្រាវជ្រាវសេដ្ឋកិច្ចនិងប្រជាប្រធានវិទ្យាស្ថានភាសាចិនជាមួយគ្នានេះដែរលោកបណ្ឌិតឌុចដារិនសាស្ត្រាចារ្យសេដ្ឋកិច្ចយល់ឃើញថាការកំណត់ប្រាក់ឈ្នួលអបបរមារបស់កម្ពុជាកម្មករនិយោជិកនៅឆ្នាំ2026ត្រូវថ្លឹងថ្លែងយ៉ាងណាឲ្យឆ្លើយតបអត្រាអតិផរមានិងកំណើនសេដ្ឋកិច្ចការពារនិងលើកកម្ពស់ជីវភាពរបស់កម្មករនិយោជិកដូចជារក្សាការប្រកួតប្រជែងនៅក្នុងវិស័យកាត់ដេរនិងស្ថិរភាពសេដ្ឋកិច្ចលោកបានបន្ថែមថាបច្ចុប្បន្នបញ្ហាប្រឈមខាងក្រៅមួយចំនួនដូចជាកត្តាភូមិសាស្ត្រនយោបាយក្នុងតំបន់និងកំណើនយឺតនៃសេដ្ឋកិច្ចសកលលោកដែលកម្ពុជាមានយុទ្ធសាស្ត្រធ្វើពិតកម្មសេដ្ឋកិច្ចពាណិជ្ជកម្មរបស់ខ្លួនព្រមទាំងស្វែងរកទីផ្សារនាំចេញពង្រឹងប្រតិបត្តិការប្រទេសដៃគូនិងជំរុញការផលិតក្នុងស្រុកលោកបណ្ឌិតមានការជឿជាក់ថាអត្រាបរិមាណនៅឆ្នាំក្រោយនឹងអាចកំណត់បាននៅក្នុងកម្រិតមួយដែលឆ្លើយតបទៅនឹងអតិផរណានិងស្ថានភាពជាក់ស្ដែងនៅកម្ពុជាពាក់ព័ន្ធបញ្ហាប្រាក់ឈ្នួលរបស់កម្មករនិយោជិកក្រុមសហជីពសហព័ន្ធសហជីពនិងអង្គការសង្គមស៊ីវិលជាតិបានបង្ហាញជំហររួបរวมគ្នាដោយស្នើដំឡើងប្រាក់ឈ្នួលអបបរមាយ៉ាងតិច$232សម្រាប់ឆ្នាំ2026ដោយផ្អែកលើការចំណាយជាក់ស្ដែងរបស់និយោជិកនិងសមត្ថភាពរបស់កម្ពុជាព័ត៌មានបន្ទាប់ពាក់ព័ន្ធតម្លៃហាងឆេងមាសនៅលើទីផ្សារអន្តរជាតិនៅកម្ពុជាហក់ឡើងយ៉ាងខ្លាំងនៅសប្តាហ៍ចុងក្រោយនេះបានបំបីកំណត់ត្រាថ្មីគឺ$3,546ក្នុង1អោននិង$4,272ក្នុង1តម្លឹងខណៈពេលដែលវិនិយោគិនទិញចូលមាសផ្លាទីននិងប្រាក់ជាការវិនិយោគសវនភាពក្នុងគ្រាដែលពិភពលោកកំពុងជួបប្រទះបញ្ហាមិនច្បាស់លាស់លោកឡុងសំណាងប្រធានផ្នែកដោះស្រាយយោបល់ហិរញ្ញវត្ថុបានបញ្ជាក់ថាព្រឹកថ្ងៃទី3ខែកញ្ញាហាងឆេងមាសលើទីផ្សារអន្តរជាតិបានហក់ឡើងកំណត់ត្រាជាថ្មី$3,546ក្នុង1អោន$4,272ក្នុង1តម្លឹងការកើនឡើងនេះត្រូវបានរុញការកាត់បន្ថយអត្រាកាត់ប្រាក់ធនាគារកណ្ដាលសហរដ្ឋអាមេរិកដែលជាហេតុធ្វើឲ្យការវិនិយោគនានាទាញយកផលប្រយោជន៍ពីការធ្លាក់ចុះ$5ដោយងាកយកមាសជំនួសវិញបន្ថែមពីនេះភាពមិនច្បាស់លាស់នៃសេដ្ឋកិច្ចពិភពលោកដែលកើតចេញពីពន្ធបាតិកានិងបញ្ហាភូមិសាស្ត្រនយោបាយដែលកំពុងឡើងកម្ដៅនៅប្រទេសណាវ៉េស៊ុយឡាជាកត្តាធ្វើឲ្យតម្លៃហក់ឡើងផងដែរដោយឡែកលោកស្រេងភិរុនជាអ្នកជំនាញវិស័យជួញដូរហាងឆេងមាស
និងរូបិយវត្ថុអន្តរជាតិលោកយកឃើញថាការហក់ឡើងហាងឆេងមាសគឺជាសញ្ញាវិជ្ជមាននៃការកាត់បន្ថយអត្រាការប្រាក់ពីធនាគារកណ្ដាលសហរដ្ឋអាមេរិកនិងបញ្ហាភូមិសាស្ត្រចំនួនរុស្ស៊ីនិងអ៊ុយក្រែនព្រមទាំងធនាគារកណ្ដាលនានាទិញមាសទុកជាទុនបម្រុងបន្ថែមពីនេះទៅទៀតបញ្ហាមិនប្រកបប្រជារបស់ពន្ធបាតការបស់លោកដូណាល់ត្រាំនិងតម្រូវការតាមរដូវមានប្រទេសឥណ្ឌាក៏រួមចំណែកទីផ្សារមាសឡើងថ្លៃព័ត៌មានបន្ទាប់ពាក់ព័ន្ធនឹងមេដឹកនាំកម្ពុជាចិនបាននិយាយចំពោះមុខប្រជាជនខ្លួននិងមេដឹកនាំពិភពលោករួមទាំងមេដឹកនាំកូរ៉េខាងជើងមេដឹកនាំរុស្ស៊ីថាជំរឿសសម្រាប់មនុស្សជាតិនៅពេលនេះមានតែពីរប៉ុណ្ណោះគឺសន្តិភាពនិងសង្គ្រាមការលើកឡើងបែបនេះរបស់ចិនធ្វើឡើងនៅក្នុងពិធីខួបទី80ថ្ងៃនៃជ័យជំនះប្រជាជនចិនតស៊ូប្រឆាំងនឹងការឈានពានរបស់ជប៉ុននិងសង្គ្រាមប្រឆាំងហ្វាស៊ីសពិភពលោកដែលបង្ហាញព្យុះហននេត្រាកងទ័ពនៅសភាវុធក៏នៅទំនើបរួមទាំងអាវុធនុយក្លេអ៊ែរដ៏ធំមិនធ្លាប់មានពីមុនព័ត៌មានបន្ទាប់ពាក់ព័ន្ធនឹងបញ្ហាកម្ពុជា IMF បង្ហាញបញ្ហាធំនៅកម្ពុជាត្រូវជួបប្រទះនឹងជួបការដោះស្រាយរក្សាកំណើនសេដ្ឋកិច្ច 4.8% នៅឆ្នាំនេះស្ថាប័នរូបិយប័ណ្ណអន្តរជាតិ IMF នៅថ្ងៃទី3ខែកញ្ញានេះបានព្យាករណ៍កំណើនសេដ្ឋកិច្ចរបស់កម្ពុជានៅក្នុងឆ្នាំនេះមកនៅត្រឹមតែ 9.8% ខណៈនៅដើមឆ្នាំ IFM ធ្លាប់ព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជាថាមានកំណើនប្រមាណជាជាង 5.8%ការទម្លាក់ព្យាករណ៍ទាបជាងនេះដោយសារ IMF មើលឃើញថាសេដ្ឋកិច្ចកម្ពុជារងនៅផលប៉ះពាល់នៃភាពមិនប្រកបប្រជាខ្ពស់នៃស្ថានភាពពាណិជ្ជកម្មសកលការអនុវត្តអត្រាពន្ធគយបដិការសហរដ្ឋអាមេរិកនិងស្របពេលភាពតានតឹងតាមបណ្ដោយព្រំដែនកម្ពុជាថៃជាដើមនៅវគ្គចុងក្រោយនៃព័ត៌មាននេះគឺចិនកំពុងសម្ងំសាងសង់ព្រែកជីកស៊ុយអែរលើគោលដ៏អស្ចារ្យមួយដើម្បីជួយសម្រួលការនាំចេញទំនិញរបស់ចិនទៅកាន់តំបន់អឺរ៉ុបដោយមិនឆ្លងកាត់សមុទ្រចិនខាងត្បូងដោយជៀសវាងភាពតានតឹងជាមួយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តនៅក្នុងតំបន់ព្រែកជីកលើគោកដែលមានចំណុចចាប់ផ្ដើមពីទីក្រុងចុងឈីងនេះបានប្រែក្លាយទីក្រុងនេះទៅជាមជ្ឈមណ្ឌលពាណិជ្ជកម្មនិងភស្តុកម្មដ៏អស្ចារ្យដ៏សំខាន់ជំនួសឲ្យច្រកពាណិជ្ជកម្មតាមផ្លូវទឹកផ្លូវដឹកជញ្ជូនទំនិញថ្មីនេះត្រូវគេរំពឹងថានឹងក្លាយជាមជ្ឈមណ្ឌលដឹកជញ្ជូនដ៏សំខាន់បំផុតរបស់អាស៊ីបើយោងតាមការផ្សព្វផ្សាយតាមសារព័ត៌មាន South China Morning Post បានរាយការណ៍ថាគម្រោងនេះជាគម្រោងយុទ្ធសាស្ត្រក្នុងការជួយគាំទ្រពាណិជ្ជកម្មរបស់ប្រទេសចិនហើយប្រសិនបើគម្រោងនេះទទួលបានជោគជ័យនោះចិនអាចនឹងវិនិយោគកសាងផ្លូវពាណិជ្ជកម្មស្រដៀងគ្នានេះនៅភាគខាងលិចបន្ថែមទៀតជារៀងរាល់ថ្ងៃទីក្រុងចុងឈីងបានគ្រប់គ្រងការដឹកជញ្ជូនតាមផ្លូវដែកល្បឿនលឿនរាប់រយដោយភ្ជាប់រវាងទីក្រុងជាមួយប្រទេសនៅតំបន់អាស៊ីអាគ្នេយ៍ដូចជាវៀតណាមនិងសិង្ហបុរីរួមទាំងតំបន់អឺរ៉ុបដូចជាអាល្លឺម៉ង់និងប៉ូឡូញជាដើមលំហូរទំនិញចិនទៅកាន់អឺរ៉ុបតាមផ្លូវរថភ្លើងនេះបានជួយឲ្យចិនចំណេញពេលវេលាពី10ទៅ20ថ្ងៃបើធៀបនឹងការដឹកជញ្ជូនតាមផ្លូវសមុទ្រអ្នកវិភាគបានចាត់ទុកគម្រោងខាងលើជាគម្រោងដ៏ឆ្លាតវៃរបស់ទីក្រុងប៉េកាំងដែលមានការគូសវាសច្បាស់លាស់ក្រុមអ្នកវិភាគបានអះអាងថាចិនបានរៀបចំសេនាយោប្រកបដោយយុទ្ធសាស្ត្រច្បាស់លាស់ដោយដកស្រង់បទពិសោធន៍ជាច្រើនពីហានិភ័យនៃព្រែកជីកស៊ុយអែរច្រកសមុទ្រហូម៉ូសនិងសមុទ្រម៉ាឡាកាជាដើមគួរបញ្ជាក់ថាដើម្បីកិច្ចចេញពីហានិភ័យនៃការធ្វើពាណិជ្ជកម្មជាមួយរុស្ស៊ីដែលអាចកើតមាននៅតាមផ្លូវសមុទ្រចិនកំពុងប្រើប្រាស់ការដឹកជញ្ជូនតាមផ្លូវគោកដោយការពីឆ្នាំ2024កន្លងទៅចិនបានធ្វើពាណិជ្ជកម្មជាមួយរុស្ស៊ីមានទំហំរហូតដល់$240លានសហរដ្ឋអាមេរិករឿងរ៉ាវបន្ទាប់ទៀតពាក់ព័ន្ធនឹងឯកឧត្តមសុតកឹមកុលមុនីអ្នកនាំពាក្យគណៈកម្មាធិការជាតិនិងគ្រប់គ្រងគ្រោះមហន្តរាយបានលើកឡើងថាគិតត្រឹមថ្ងៃទី3ខែកញ្ញាចំនួនទឹកភ្លៀងបានគំរាមកំហែងដល់ខេត្តបាត់ដំបងសៀមរាបក្រចេះនិងខេត្តឧត្តរមានជ័យបើតាមមន្ត្រីជាន់ខ្ពស់រូបនេះមានព
ពលរដ្ឋមួយចំនួន905គ្រួសារបានរងផលប៉ះពាល់ខណៈផ្ទៃដីស្រែចម្ការរាប់រយហិកតានិងហេដ្ឋារចនាសម្ព័ន្ធមួយចំនួនទៀតត្រូវបានរងការជន់លិចផងដែរឆ្លើយតបទៅនឹងស្ថានភាពនេះគណៈកម្មាធិការជាតិនិងគ្រប់គ្រងគ្រោះមហន្តរាយនិងអាជ្ញាធរពាក់ព័ន្ធទាំងអស់បានធ្វើការអន្តរាគមន៍បញ្ជាផលប៉ះពាល់និងត្រៀមខ្លួនឆ្លើយតបចំពោះការគំរាមកំហែងដែលអាចនឹងកើតមានឡើងផងដែរខេត្តបាត់ដំបងប៉ះពាល់ស្រុកចំនួន3ស្រុកឯកភ្នំសង្កែនិងបាណន់គ្រួសារប៉ះពាល់ចំនួន145គ្រួសារផ្លូវលិចប្រវែង1040ម៉ែត្រប៉ះពាល់ដំណាំរួមផ្សំចំនួន36ហិកតាទី2ខេត្តសៀមរាបប៉ះពាល់ចំនួន4ស្រុកស្មើនឹងឃុំចំនួន13ហើយប៉ះពាល់484គ្រួសារហើយប៉ះពាល់លំនៅឋាន484ខ្នងប៉ះពាល់សាលារៀន8កន្លែងនិងមន្ទីរពេទ្យ5កន្លែងហើយប៉ះពាល់ផ្លូវ16,510ម៉ែត្រទី3ខេត្តក្រចេះប៉ះពាល់3ស្រុកស្មើនឹង3ឃុំប៉ះពាល់ប្រជាពលរដ្ឋចំនួន275គ្រួសារប៉ះពាល់ដំណាំកសិកម្មចំនួន228ហិកតាហើយលេខផ្លូវស្មើ1105ម៉ែត្រទី4គឺខេត្តឧត្តរមានជ័យប៉ះពាល់1ស្រុកស្មើ1ឃុំលេខផ្លូវ350ម៉ែត្រខូចខាត70ម៉ែត្រព័ត៌មានបញ្ចប់គឺរាជរដ្ឋាភិបាលកម្ពុជាថ្ងៃទី3ខែកញ្ញាបានចេញសារចរណ៍ណែនាំមួយដែលសម្រេចផ្អាករៀបចំពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអំបុកនៅរាជធានីភ្នំពេញដែលក្រុងប្រព្រឹត្តទៅនៅចន្លោះថ្ងៃទី4ដល់ថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2025ខាងមុខនេះប៉ុន្តែអនុញ្ញាតឲ្យខេត្តនានារៀបចំទៅតាមលទ្ធភាពជាក់ស្ដែងនិងរក្សាការជប់សម្រាប់3ថ្ងៃឲ្យនៅដដែលការផ្អាកការរៀបចំពិធីបុណ្យអុំទូកថ្នាក់ជាតិនេះដោយសារតែរាជរដ្ឋាភិបាលបាននឹងកំពុងយកចិត្តទុកដាក់ខ្ពស់ទៅលើស្ថានភាពនៅចំពោះមុខតាមព្រំដែនកម្ពុជាថៃជាពិសេសដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋភេសជ្ជៈនិងពលករដែលទើបតែវិលត្រឡប់ពីប្រទេសថៃលោកបណ្ឌិតឆតប៊ុនថនអ្នកស្រាវជ្រាវនិងជាអ្នកជំនាញទស្សនវិជ្ជាបណ្ឌិតសភាកម្ពុជាបានចាត់ទុកថាការសម្រេចផ្អាកការរៀបចំពិធីបុណ្យអុំទូកថ្នាក់ជាតិរបស់រាជរដ្ឋាភិបាលនៅក្នុងកាលៈទេសៈនេះគឺជារឿងសមហេតុផលណាស់ព្រោះរាជរដ្ឋាភិបាលបានគិតគូរដល់ទៅលើស្ថានភាពនៅតាមព្រំដែនដែលរងការបំពានពីកងទ័ពឈ្លានពានថៃស្របពេលការអនុវត្តបទឈប់បាញ់របស់ប្រទេសទាំងពីរហាក់នៅមានភាពផុយស្រួយនៅឡើយនៅពេលទន្ទឹមគ្នានេះនៅមានរឿងជាច្រើនដែលរាជរដ្ឋាភិបាលត្រូវដោះស្រាយទី1បញ្ហានៅលើសមរភូមិមានយុទ្ធជនពលីរបួសមានបងប្អូនច្រើនសែននាក់ដែលត្រូវជម្លៀសមកទីទួលសុវត្ថិភាពទន្ទឹមនឹងនេះផងដែរមានប្រជាជនខ្មែរប្រមាណជាង1លាននាក់បានវិលត្រឡប់មកពីប្រទេសថៃមកកម្ពុជាវិញកំពុងមានការប្រឈមមុខនឹងការរៀបចំសម្រួលការងារជូនពួកគាត់ហើយព្រមទាំងគិតគូរទៅលើព័ត៌មានคล้ายៗប្រយុទ្ធប្រឆាំងផលប៉ះពាល់នៃការឈ្លានពានទឹកដីដូច្នេះការផ្អាកនេះគឺជារឿងដែលសមហេតុផលបំផុតដែលរដ្ឋាភិបាលត្រូវធ្វើទន្ទឹមនឹងជំរុញឲ្យក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានយកចិត្តទុកដាក់លើបញ្ហាស្បៀងជំរកថ្នាំពេទ្យជូនដល់ពលរដ្ឋភេសជ្ជៈរាជរដ្ឋាភិបាលកម្ពុជាបានជំរុញឲ្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈយកចិត្តទុកដាក់ក្នុងការជួយសម្របសម្រួលបង្កលក្ខណៈងាយស្រួលដល់ការរកការងារដល់ពលករខ្មែរដែលទើបវិលត្រឡប់មកពីប្រទេសថៃវិញបន្តសហការជាមួយរាជរដ្ឋាភិបាលចុះមូលដ្ឋានរាជធានីខេត្តដើម្បីផ្សាយឱកាសការងារជូនប្រជាពលរដ្ឋពលករខ្មែរនៅតាមមូលដ្ឋាននីមួយៗបន្ថែមលើពីនេះរាជរដ្ឋាភិបាលក៏បានណែនាំដល់ក្រសួងស្ថាប័នពាក់ព័ន្ធយកចិត្តទុកដាក់ពង្រឹងនិងជំរុញសេដ្ឋកិច្ចមូលដ្ឋានធានាស្ថិរភាពថ្លៃខ្សែច្រវាក់ផលិតកម្មនិងការផ្គត់ផ្គង់គ្រប់គ្រងផលិតក្នុងស្រុកនិងធានាការប្រកួតប្រជែងព្រមទាំងដោះស្រាយនៅរចនាសម្ព័ន្ធជារ៉ាំរ៉ៃនានាដែលរាំងស្ទះទៅលើសកម្មភាពផលិតកម្មនិងអាជីវកម្មធុរកិច្ចនិងវិនិយោគផងដែរជាចុងក្រោយនាងខ្ញុំនិងសមាជិកក្រុមក៏សូមអរគុណអ្នកគ្រូនិងអ្នកដែលបានទស្សនាវីដេអូនេះទាំងអស់គ្នា